ផ្អើលទាំងយប់ផ្ទុះអាវុធពីក្របបណ្ដាលឲ្យបរិសម្នាក់រងរបួសធ្ងន់បរិសម្នាក់រងរបួសជើងធ្ងន់ធ្ងរបន្ទាប់ពីជនសង្ស័យបានដកកំភ្លើងរួចធ្វើសកម្មភាពបាញ់គម្រាមជិតដីចំនួន២គ្រាប់ហេតុការភ្ញាក់ផ្អើលនេះកើតឡើងនៅវេលាម៉ោង១:២០រំលងអាធ្រាត្រឈានចូលថ្ងៃទី៧ខែតុលាឆ្នាំ២០២២ត្រង់ចំណុចផ្លូវកោងក្រោមស្ពានទឹងមានជ័យស្ថិតក្នុងសង្កាត់ស្ទឹងមានជ័យទី២ខណ្ឌមានជ័យរាជធានីភ្នំព
ហើយរងចាំទៅដាក់ពាក្យបណ្ដឹងតាមក្រោយដើម្បីឲ្យសមត្ថកិច្ចជំនាញធ្វើការស្រាវជ្រាវរោគជនសង្ស័យមកចាត់ការតាមនីតិវិធីច្បាប់សូមបញ្ជាក់ថាទីតាំងម្ដុំស្ពានអាកាសស្ទឹងមានជ័យនេះឧស្សាហ៍មានសកម្មភាពបាញ់ភ្ជួយដីចំនួន 2 គ្រាប់មិនដែលឲ្យផ្លាត់ 1 គ្រាប់ត្រូវចំប្រអប់ជើងខាងឆ្វេងរងរបួសធ្ងន់ធ្ងរចំណែកជនសង្ស័យបន្ទាប់ពីធ្វើសកម្មភាពរួចក៏បានជិះម៉ូតូគេចខ្លួនចេញទៅបាត់ស
good foundation with phonics with the very beginning of to learn for reading. ចាជម្រាបសួរមាតាបិតាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន TNM View. សាលារៀន TNM View មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន TNM View មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀន TNM View គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ